បាទសូមគោរពនឹងជំរាបសួរសម្តេចឯកឧត្តមលោកជំទាវអស់លោកស្រីនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីបាយយ៉ាន់ថ្ងៃនេះដែលជាកម្មវិធីមួយតែងតែបានពិភាក្សាទៅលើប្រធានបទសំខាន់ៗដែលមានខ្លឹមសារតាក់ទងនឹងយុវជនបាទចាស់តាំងថ្ងៃនេះកម្មវិធីបាយយ៉ាន់ថ្ងៃនេះបានលើកយកនៅប្រធានបទមួយដែលស្ដីអំពីទស្សនៈរបស់យុវជនចំពោះដំណើរការបោះឆ្នោតនៅកម្ពុជាបាទចង់ដឹងថាតើទស្សនៈរបស់យុវជ
ក៏ដូចជាទស្សនៈរបស់យុវជនថ្ងៃនេះកម្មវិធីរបស់យើងក៏មានការអញ្ជើញចូលរួមពីយុវជនចំនួន2រូបទីមួយគឺប្អូននិស្សិតហមវុធីដែលជាប្រធានសមាគមនិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញនិងប្អូនយុវនារីគីឆេកាជានិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញផងដែរ ដូច្នេះចង់ដឹងអំពីខ្លឹមសារនិងទស្សនៈរបស់យុវជនយ៉ាងណានោះសូមអញ្ជើញតាមដាននៅកិច្ចសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងប្អូនប្រធានសមាគមនិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញដូចតទៅបាទសូមជម្រាបសួរប្អូនទាំងពីរបាទអរគុណចំពោះប្អូនវុធីដែលបានចូលរួមនៅក្នុងកម្មវិធីបាយយ៉នថ្ងៃនេះដែលប្អូនជាប្រធានសមាគមនិស្សិតបាទអរគុណអញ្ចឹងជាដំបូងឲ្យប្អូនវុធីមានចំណារម្មណ៍ជាដំបូងតទៅទៅនចកម្មវិធីបាយយ
ngày này đã ban tụ tụ bài giòn ban đo cả khi ba châu rung nông cam thì bài giòn thay này chứng khi ba miền tây sống nội đi đại chỉ thay nói tiếp đại khi đại bom đại kháng tụ bài giòn ban chơi khi ba ở châu rung bằng hai năm pi nơi tụ sân ca vô khơi bọc nhóm bằng pi tầm nào cả bọc channel ca pi thay thì một phim bấy khai cả cái đại năm bị bỏ bay còn long tên thì bạn អរគុណចំពោះការចាប់អារម្មណ៍បងប្អូនជាដំបូងនៅក្នុងកម្មវិធីនេះបងប្អូនចូលឃើញថាកម្មវិធីចំណុចណាដែលផ្ដល់ឱកាសដែលពិភាក្សាទៅលើប្រធានបទសំខាន់ទៅយុវជនខ្ញុំយល់ឃើញថាកម្មវិធីបាយយ៉នថ្ងៃនេះហើយក៏ដូចជាកម្មវិធីដែលតាក់ទងនឹងយុវជនខ្ញុំគិតថាកម្មវិធីនេះគឺកម្មវិធីមួយដែលកម្មវិធីដែលល្អគឺចង់ឲ្យយុវជនទាំងអស់បញ្ចេញនូវទស្សនៈរបស់ខ្លួននៃការយល់ឃើញអញ្ចឹងខ្ញុំតំណាងឲ្យ និស្សិតនៃសាកលវិទ្យាល័យភូមិពេញទាំងអស់ខ្ញុំសូមសម្ដែងនៃការអរគុណឬក៏សម្ដែងនៃការកោតសរសើរយ៉ាងក្រៃលែងចំពោះទូទួលបាយយ៉នដែលជានិច្ចការបានធ្វើកម្មវិធីនេះឡើងដើម្បីឲ្យយុវជននិងយុវជនបានបញ្ចេញមតិយល់ដឹងពីសង្គមនិងការងារផ្សេងៗមួយចំនួនទៀតដែលយើងកំពុងតែធ្វើនៅពេលកន្លងទៅថ្មីៗនេះឬក៏ក្នុងបច្ចុប្បន្ននេះផងដែរបាទ អរគុណបងប្អូនទីតេតតងទៅនឹងចំណារម្មណ៍តេតតងកម្មវិធីហើយនឹងបងប្អូនជាប្រធាននិស្សិតនៅក្នុងសាកលវិទ្យាល័យភូមិភ្នំពេញអរគុណ ចំពោះបងប្អូនស្រីយ៉ាងម៉េចដែរ អរជាយេស៊ូវបាទ ចា៎ នេះខ្ញុំ